CV Hi guys ជម្រាបសួរអ្នកទាំងអស់គ្នាយើងមកជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំចង់លេងជូនជើ Breakout Challenge ជាមួយម៉ោងឥឡូវនេះខ្ញុំចង់ដាក់30នាទីអូខេនេះ30នាទីណានេះកាមីដាក់ចាក់ចោលសិនមកចាក់ចោលចាក់លើតុកអូ my goodness ឥឡូវប្រកួតប្រជែងមួយម៉ោងនេះយ៉ាប់ដែរតើស្គាល់គ្រាប់ផលឯងអូយខ្លួនណាកាមីនេះឈ្ងុយមែនមានក្ហមទៀតនឹងបោះពួក candy នឹងពួក one time បោះចោលសិនបានអីទីអីចាំដើរលឿនដឹង Come on CV come on why អត់ថាយចេញចឹងហើយនេះស្គាល់គ្រាប់ធំងាប់មានអា plastic ទៀតនោះហាខាតម៉ោងបាត់ហើយអ្នកទាំងអស់គ្នាអើយអូយមកមកនេះទីមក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 ទុកសិនទុកសិនទុកសិនអាណាធ្វើមិនទាន់ទៅហើយតែខ្ញុំអាចប្រកួតប្រជែងជាមួយអាម៉ោងនឹងបានអត់អូ my god អីជាខ្លាញ់អូយស្អីគេនេះដូច warm ដូចតកៅមកណែរស់ល្បើកអានេះអាពួក icing ឥឡូវខ្ញុំចាប់ដើមដាក់តានេះឲ្យលើផ្ទះជូនជើប្រេតសិនអាម៉ោងនេះធ្វើឲ្យខ្ញុំបុកពួតតែលឺខ្លិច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 វ៉េមិនចាញ់ចឹង icing អូខេទីមួយខ្ញុំតាក់អា icing នៅលើដបូលផ្ទះសិនអូខេឥឡូវខ្ញុំដាក់ icing ចូលហើយ score វាជាតិ score ដើម្បីយើងបានដាក់អូយអត់ចាញ់ទៀតរុននឹងក៏ទូចទៀតនោះម៉ោងនឹងឈ្នះខ្ញុំបាត់ហើយអាម៉ោងដើរលឿនតិចមែនអត់ព្រមដើរយូរតិច30នាទីហ្នឹងប្រហែលធ្វើមិនទាន់ទេមើលទៅលើកទី1ឯងអ្នកទាំងអស់គ្នាជួយគមត្រផងជួយគមត្រខ្ញុំផងតែខ្ញុំអាចវាយ1ម៉ោងឈ្នះអត់កាមុនធ្លាប់វាយម៉ោងជាមួយតែមនុស្សឥឡូវវាយ1ម៉ោងចេះយ៉ាវិញតាអាម៉ោងនេះប្រហែលលេងខូចអុយទៀះខ្ញុំឲ្យស្អាតមកកុំឲ្យយឺតពេក Come on come on Ashley you can do it Come on come on អពេដល់30នាទីហ្នឹងមកនៅវីរោវៃរោ ting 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 ហើយអាយស៊ីនោះវាចេញមកយូរទៀតណាអាចជាតិស្គរនេះអូយ my heart me ដូចបុកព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 ុកមកនេះ Come on come on icing ចាញ់លឿនលឿនតិចមើលយូយូហើយជូនជឿប្រេតហ្នឹងគេឡើងនេះឲ្យចិត្តដល់ថ្ងៃទីបញ្ចប់ហើយពួយផតខែមួយនេះគឺចប់លេងជូនជឿប្រេតហើយគេឈប់លក់ហើយគេផតថ្ងៃ holiday អូ my god ដាក់ icing ហ្នឹងខុសទីតាំងហើយអូខេ go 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 come on ដាក់អាណាមុនដាក់អាណាមុនដាក់អានេះមុនមើលសលេងខ្ញុំដកខ្យល់ come on អ្នកទាំងអស់គ្នាឃើញអត់ទេពីលើនេះប្រហែលធ្វើមិនបានស្អាតមកនេះអូ my god ដាក់អាណាមុនទៅអាណានេះCome on. ខ្ញុំអ្នកទាំងអស់គ្នាផែលឺសលេងខ្ញុំដកខ្យល់លឿនណាភ័យភ័យពេកម៉ោងចិត្តអស់ហើយមើលទៅទៅហើយទៅសិនហើយ
ៅមកមកកាមីកាមីបៀអានោះដូចស្គរចុហួយចឹងអូយស្អិតជាប់ហ៎អូយស្អាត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  Come on ចិត្តឈ្នះហើយចិត្តឈ្នះហើយ Valentine ចិនចេប្រេតហៅអូយ Come on come on come on តើវ៉ៃញ័រដៃទៅហើយទៅហើយដល់មកណាលោកអើយជួយមើលផងអូយធ្វើឲ្យខ្ញុំស្លន់ហ្មងនេះដឹងអាណាទៅណាមុននេះអឺក្បាលទៅកតុយកតុយទៅក្បាលមុនណាមើលទៅដាក់សិនណាអូ my god ណាទៅអានេះក៏ពួយទៅវិញអូ my god នេះដាក់នេះជួនេះ yes អូ yep អូខេណាតបោទៀតហើយមួយហើយទៅណាទៀតអូយអាខាក្រោយអាខាមុខដូចទៀតដូចតែគ្នាចឹងអាប្អួយនេះមិនបាយមកនេះម្ដងខ្ញុំបញ្ញាបិញអ្នកទាំងអស់គ្នាអើយមានលុយលិតទៀតដាក់អាទ្វីតេខាងក្រោយនេះពណ៌នេះវិញអូខេអូយចិត្តហើយ come on come on ចាំអានេះបាត់ candy ទៅដួយខ្ញុំទៅណាអោះយេលេខមួយ challenge មួយអាម៉ៅនេះយ៉ាប់វិញតាខ្ញុំខ្លាចហើយវាលឺសលេងវារត់ទៅខ្លិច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 អញ្ចឹងក៏ធ្វើឲ្យយើងបុកពោះម៉ៃបេះដូងខ្ញុំនេះលោឡើងខុសច្បាប់ឯនេះអ
បោទេចំរបូតអស់អូខេឥឡូវអ្នកទាំងអស់គ្នាទូទាយមើលតើខ្ញុំអាចតបតាំងផ្ទះនឹងតន់អាម៉ៅនឹងអត់ទេមើលផ្ទះខ្ញុំនៅសល់អីទៀតខ្ញុំចង់តបតាំងសិនអូខេខ្ញុំចង់ដាក់អាដបងនេះចូលបន្តិចថ្ងៃវ៉ាឡេនថាយមកយើងត្រូវការផ្ទះយើងពណ៌ក្រហមពណ៌អីចឹងចឹងណាថ្ងៃសក្តីស្រឡាស្រឡាញ់ Happy Valentine Challenge អូខេឥឡូវយើងចាប់ដើមដាក់អាបកោនេះហើយជាស្អីគេនេះដូចទុកឃើញដូចទុកចឹងដឹងបាយញើបាយញើបាយញើ I wet everything មកមកនេះជិតដល់ហើយ Oh my god Come on come on ណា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 នេះនេះបោះគាត់ចេញសោះអានេះអានេះជិត30នាទីឯង Come on រួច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  Hurry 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 ខ្វះខាតអីអូទៀះខ្ញុំបាក់ឡូវឯងអានេះវាទើសតែងទៀតមកអ៊ីវឡងមកទីណាគេមានអានេះនេះអា frog ខ្ញុំដាក់នេះវិញនេះពណ៌នេះស្អាតស្អាតជាងស្អាតណាស់អ្នកទាំងអស់គ្នាផ្ទះខ្ញុំស្អាតមែនទែនផ្ទះនេះស្អាតណាស់ស្អាតឈ្នះហើយខ្ញុំផាយឈ្នះហើយឈ្នះម៉ោងកុំឲ្យម៉ោងនោះវារត់តាន់លឿនពេកឈ្នះហើយឈ្នះហើយជួយជួយអើយរបត់ខេនឌីខ្ញុំអស់អូយយាយយាយក្បាលទឹកកតុយហើយហឹមខមអនអាគៀកម៉ោងចឹងធ្វើឲ្យប្រញាប់តើអាស្កនឹងវាអត់មានព្រមត្រាយវាអត់ស្ងួតដល់លឿនសោះโอเคโอ้ยมาเอ้ย come on ช่วยพ่อง come on come on สงวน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 เตะสงวนเตะสงวนเลื่อนล่างเลื่อนล่างเอาชนะโอ้ยเอาชนะเต๋อเว้ยโอ้ยไอ้น้าป้อน้าเต๋อเว้ยเต๋อเว้ย come on มาเอ้ย
ខ្ញុំចង់វាយជាមួយម៉ោងនៅអាណានៃម្ដងឲ្យឈ្នះកុំឲ្យចាញ់អាម៉ោងហាអានេះបាតនាមួយបាត់ឥឡូវតបាឥឡូវក្បោស្ទៀងអ្នកទាំងអស់គ្នាកុំឲ្យខ្ញុំសាសងទៀងឲ្យអ្នកទាំងអស់គ្នាតែសាសងគឺថាយ៉ាប់រស់នៅហ្មងទៀងខ្ញុំជិះធ្វើឲ្យជិះប្រឡូខ្យល់សំអណាស្អាតណាស់ណាខ្វះណាស់ទេចប់បាត់បាត់អូខេហើយផ្ទះខ្ញុំចង់ដាក់ត្រីបន្តិចដាក់ត្រីនៅលើដបូចំហៀងផ្ទះអូផ្ទះខ្ញុំលយណាស់ត្រីនេះផ្ទះសួនត្រីហ្មងមើលទៅអត់ជាប់ទៀតនោះនោះខូចឥឡូវហើយខូចឥឡូវហើយចូលពេកធ្វើផ្ទះហ្នឹងចូលអស់សាសដាក់ថ្ៃទៀតលែងជាប់ដែរផ្ទះខ្ញុំភ្លីប្អួយមួយអ្នកទាំងអស់គ្នាមើលមើលបាត់ប្អួយឯងងាប់ឲ្យត្រីធ្លាក់ទៀតគឺថាប្រឡូណាផ្ទះហ្នឹងគឺថាគេបើគេទិញមិញខ្ពើហ្មងវិណាស្ទីពេកចេះផ្លុំវិញចាញ់ទឹកមាត់ឥឡូវអ្នកទាំងអស់គ្នាផ្ទះខ្ញុំរួយរាយចំបាត់ត្រីបាត់អូនត្រីធ្លាក់លើដបូផ្ទះបាត់ហើយមើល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 តើមានភ្លេចអីទៀតអត់មានភ្លេចអីទៀតអត់ Come on អត់ជាប់ចឹងមើលអ្នកទាំងអស់គ្នាខ្ញុំរួយរាល់ហើយខ្ញុំរួយយកហើយស្អាតហើយស្អាតហើយផ្ទះនឹងចប់ហើយលើពី30នាទីខ្ញុំឈ្នះខ្ញុំឈ្នះមកខ្ញុំបិទទៅថែមហើយសុំថតរូបមួយសិនមកនៅវាចាញ់ហើយវាមិនតាន់ដល់30នាទីខ្ញុំឈ្នះណែពីលើចេចោះមិនថាឈ្នះមកនេះមានតែមកខាងបាត់អាណាមកខាងទៀតហើយអូនពីអ្នកទាំងអស់គ្នាខ្ញុំម្ដងនេះខ្ញុំហើយមែនតើហើយហើយហើយយេខ្ញុំច្បាច់អានេះតិចសិនអត់ជាប់ទេអត់ជាប់ទេប៉ុណ្ណឹងហើយប៉ណ្ណឹងហើយខ្ញុំឈ្នះហើយខ្ញុំឈប់ធ្វើហើយឈ្នះឈ្នះខ្ញុំបិទទៅថែមឈ្នះហើយអ្នកទាំងអស់គ្នាទៀះអ្នកទាំងអស់គ្នាបោះឆ្នោតមិនដែរជួយចិត្តទេស្អាតអ្នកទាំងអស់គ្នាមើលទៅរឿងផ្លែឡៃនេះតិចណាខ្ញុំមើលចង់ដាក់អាអង្កែបអង្កែបបោកដាក់អង្កែបបោកសិនខ្ពើមដល់នេះទៀះណាគេនៅអង្កែបហ Okay cha. Okay, ລະດານີ້ຫມួយຕິດ. Oh nè. ອໍຕົວເຕຍຍົ້ມອໍຕົວដាក់ວູມນະນີ້. Okay guys, ລະເຕຍນີ້ຍົ້ມບິດຕະໄທມໃຫ້ນີ້ມົາໄດ້ສອບປານີ້. ມົານະພາຍສໍຕຸງ70ນາທີຕິດຈັ່ງມີໄດ້ຖ້າເຕຍນັ້ນຄືຍົ້ມສາສົງໃຫ້ໃຫ້. ໃຫ້ລະລະນີ້ຍົ້ມເມືອໂຕឲ្យແນ່ທັງອອກຄືຊ່ວຍບໍ່ຊ្នោតພ້ອງ.តើផ្ទះនឹងស្អាតអត់មើលទៅឥឡូវរួចរាល់ដល់ទីបញ្ចប់ហើយហើយសូមអរគុណច្រើនដែលបងប្អូនបានទស្សនាវីដេអូរបស់នាងខ្ញុំពីដើមរហូតដល់ចប់ហើយចាំជួបគ្នានៅវគ្គក្រោយៗទៀតសូមជម្រាបលាបាយ